នៅព្រឹកថ្ងៃទី16ខែសីហាឆ្នាំ2021ឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានអនុញ្ញាតឲ្យឯកឧត្តមអុកសម្រេចរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាប្រធានក្រុមការងាររដ្ឋាភិបាលចោះជួយមូលដ្ឋានឃុំព្រែកតនងស្រុកកោះសុទិនខេត្តកំពង់ចាមព្រមទាំងសហការីចូលជួបសម្ដែងការគួសមនិងការប្រគល់អំណោយជាថវិកាចំនួន12លានរៀលជូនដល់ក្រសួងព័ត៌មានដើម្បីចែកជូនគ្រួសារប្រជាពលរដ្ឋដែលកំពុងធ្វើចតាឡីស័កនៅមូលដ្ឋានស្រុកកោះសុទិនខេត្តកំពង់ចាមឯកឧត្តមអុកសម្រេចបានបញ្ជាក់ជូនថាថវិកាទាំងនេះគឺជាការចូលរួមចំណែកជាមួយរដ្ឋាភិបាលពិសេសជូនដល់ឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធដែលជាប្រធានក្រុមការងាររដ្ឋាភិបាលចោះជួយមូលដ្ឋានស្រុកកោះសុទិនខេត្តកំពង់ចាមដែលកន្លងនេះឯកឧត្តមតែងបានទិញជាស្បៀងអាហារយកទៅចែកជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងធ្វើចតាឡីស័កនៅតាមខ្នងផ្ទះក្នុងមូលដ្ឋានភូមិឃុំនីមួយៗក្នុងស្រុកកោះសុទិនដូច្នេះហើយថវិកាទាំងនេះជាផ្នែកមួយរួមចំណែកដល់ការគាំទ្រចំពោះសកម្មភាពការងាររបស់ឯកឧត្តមរដ្ឋមន្ត្រីដើម្បីចាត់ចែងជួយដោះស្រាយបញ្ហានានាដល់បងប្អូនប្រជាពលរដ្ឋក្នុងស្រុកកោះសុទិនដែលជួបការលំបាកនៅក្នុងដំណាក់កាល COVID-19 នេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធបានថ្លែងអំណរគុណចំពោះឯកឧត្តមអុកសម្រេចរដ្ឋលេខាធិការក្រសួងព័ត៌មាននិងជាប្រធានក្រុមការងាររដ្ឋាភិបាលចោះជួយមូលដ្ឋានឃុំព្រែកតនងស្រុកកោះសុទិនខេត្តកំពង់ចាមដែលបានចូលរួមជួយឧបត្ថម្ភថវិកាចំនួន12លានរៀលជូនដល់ក្រសួងព័ត៌មានដើម្បីទុកចែកជូនបងប្អូនគ្រួសារប្រជាពលរដ្ឋដែលកំពុងធ្វើចតាឡីស័កនៅមូលដ្ឋានស្រុកកោះសុទិនខេត្តកំពង់ចាមសូមឯកឧត្តមនិងក្រុមការងារទទួលបានភាពជោគជ័យក្នុងការបំពេញភារកិច្ចការងារថ្មីៗបន្ថែមទៀតតមកនៅពេលព្រឹកដដែលនេះឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិទ្ធទទួលជួបនិងទទួលអំណោយជាផ្លែមៀន500គីឡូក្រាមពីលោកដិនសុមេធារិទ្ធស្ថាបនិកក្លឹបសេដ្ឋាធុរៈជននិងជាស្ថាបនិកភូមិផ្កាត្រកួនតាមការបញ្ជាក់របស់លោកដិនសុមេធារិទ្ធបានឲ្យដឹងថាផ្លែមៀនទាំងនេះគឺលោកបានជួយទិញពីបងប្អូនដែលបានដាំដុះនៅស្រុកកំរៀងខេត្តបាត់ដំបងតែដោយសារឆ្នាំនេះមិនមានទីផ្សារសម្រាប់លក់ចេញនៅទីក្រៅប្រទេសដោយសារការបិទច្រកព្រំដែនថៃគឺមិនអាចលក់បាននោះទេដោយមើលពីការលំបាករបស់អ្នកដាំផ្លែមៀននេះទើបលោកជួយទិញចំនួន10តោនមានតម្លៃខ្ពស់ជាងទីផ្សារបន្តិចដោយ1គីឡូ1ដុល្លារសរុបអស់$10,000សម្រាប់ផ្លែមៀនដែលលោកទិញនេះមិនមែនសម្រាប់យកមកលក់បន្តនោះទេគឺសម្រាប់ចែកជូនបងប្អូនមិត្តភ័ក្តិនិងក្រុមការងារទុកពិសារទាំងអស់គ្នានិងជាការជួយសម្រួលលំបាករបស់បងប្អូនដាំដំណាំជាផ្លែមៀនតែមិនអាចជួយទិញបានទាំងអស់នោះទេឯកឧត្តមរដ្ឋមន្ត្រីបានសម្ដែងការអរគុណចំពោះលោកដិនសុមេធារិទ្ធដែលបានចំណាយថវិកាផ្ទាល់ខ្លួនជួយទិញផ្លែមៀនពីបងប្អូនប្រជាពលរដ្ឋដែលបានដាំដុះតែជួបបញ្ហាមិនអាចលក់ចេញបានមួយរយៈពេលនេះឯកឧត្តមរដ្ឋមន្ត្រីជួយទិញផ្លែមៀនចំនួន1តោនដើម្បីទុកចែកជូនដល់ថ្នាក់ដឹកនាំមន្ត្រីនៃអគ្គនាយកដ្ឋានទាំង5និងវិទ្យុជាតិ FM 96 MHz ក្រោមអាវ័តក្រសួងដើម្បីចូលរួមកម្លាំងគ្នាបង្កើតយុទ្ធនាការប្រមូលទិញផ្លែមៀនរបស់ប្រជាកសិករជួយសម្រួលទីផ្សារលក់និងលើកទឹកចិត្តប្រជាកសិករព្រមទាំងគាំទ្រផលិតផលក្នុងស្រុកផងដែរ